ូខេសួស្តីអ្នកគ្នាថ្ងៃនេះយើងមកដល់មរតកបោះសែតថ្ងៃនេះយើងមកខុសផ្លៃពីរដងគឺយើងមកលក្ខណៈបោះតង់ម្ដងមិនតែសិវីដេអូមុនខមមិនលើផុសខ្ញុំម្ដងហើយឥឡូវខមមិនបោះទៀតចង់មានរឿងមែននិយាយទៅលើកហ្នឹងមកលក្ខណៈបោះតង់និយាយទៅដល់អែមហើយហើយសមាជិករបស់យើងគឺថ្ងៃនេះមានច្រើនអ្នក uncountable ឥឡូវយើងទៅសម្ភាសគាត់មួយមួយអ្នកម៉ូតូ5ឥឡូវយើងសម្ភាសគាត់ហើយយើងនឹងសួរសំណួរគាត់មួយសំណួរម្នាក់មួយសំណួរ Hello what's your name I'm Sophia Sophia អេ Yes មកនឹងជួខ្ចៅទៀតអត់អត់ទេលោកអែមហើយលែកឡើងរបបខ្ចៅម៉ូតូហើយមែនលែកឡើងជួខ្ចៅហើយលែកខ្ចៅហើយថាម៉ូតូធ្វើមកអែមវិញហើយគឺលែងជួខ្ចៅហើយកើតអីយកមិញធ្វើអីយកចាំទៅវិញមានកោដៅអាប់ដេតម៉ូតូអត់អូអត់អាប់ដេតទេអាប់ដេតហើយគឺអែមហើយតែអែមហើយហ្នឹងហើយចឹងទុកចិត្តទេណាអូខេអូខេ good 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 នេះកំពុងជួចជុលអលាក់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 ខ្លាំងពេកទឹកនេះមកហេងអ្នកធ្លាក់វិញម្ដងនេះរួចខ្លួនមិនចៅខ្ញុំមិនចៅចៅទេណាខ្ញុំហើយចង់កំពុងខ្សែនេះមិនតាន់អួតដល់ជី3ម៉ាំនេះតាមទៅមកអាសាម្លឹក Hello បងបាទបាទបាទសួស្ដីខានជួបគ្នាច្រើន vlog ឯនេះដាច់ដាច់គេនិយាយទៅគេទៅមុនរហូតគាត់ចង់ក្បួលគេដើរលេងខលពឹបគេថាពងជាងមកចាប់តែគ្មានវិចារលើកនេះអែមមែនតែននិយាយទៅយប់ហ្នឹងអត់ទាន់ដឹងថាអែមយ៉ាងណាទេប៉ុន្តែនឹងសង្ឃឹមថាយ៉ាងម៉េចដែរ expect សម្រាប់មកនេះលើកទី1ហើយអញ្ចឹងយើង expect ហ្នឹងគឺ expect មិនខ្ពស់ហើយក៏មិនទាបដែរព្រោះឥឡូវនៅជើងភ្នំហ្នឹងហ្នឹងព្រោះ expect អត់អាចដល់កំពូលភ្នំបានទេមើលអីគេមើលហ្នឹងមើលមីលគីវេហ្នឹងយើងមើលផ្កាយមីលគីវេអូហើយរះមកប៉ុន្មានរះអត់តន់ដឹងច្បាស់ទេប្រហែលជាយប់ជ្រៅងងឹតខ្លាំងវានឹងចាញ់មកហើយអូខេហ្នឹងហើយអញ្ចឹងយើងអាចថានឹង enjoy សម្រាប់ view ទៅនៅពេលរាត្រីណាហ្នឹងហើយអញ្ចឹងសម្រាប់អ្នកទស្សនាវីដេអូនេះយើងរងចាំមើលមីលគីវេទាំងអស់គ្នាសម្រាប់vlogger របស់យើង Forsing Jupiter បាទអូខេហ្នឹងហើយបាយបាយមកចាក់ម៉ាំងគ្រាប់បង3គ្រាប់បងចាក់3គ្រាប់ក៏ញ៉ាំសម្រន់សិនហ្នឹងហើយ5យកនំប៉័ង3ដើមហ៎6នាក់ថតបាននំប៉័ងញ៉ាំហើយមើលនំប៉័ងនេះថាបានជាតិដបេះម៉េចហ្នឹងឆៃសិនឆៃសិនឆៃសិនដបេះស៊ីសិនណាដបេះជាតិដបេះពេលដែលយើងឃ្លានបំផុតដបេះតាមប្រហែលហីហត់មកឯងញ៉ាំ Hello មេសា Hello និយាយឲ្យលឹះទីមួយម៉ាត់លឹះហ្នឹងនិយាយហ្នឹងនឹងនិយាយអីទៀតហ្នឹងខោជើងទៀតដល់សួរមិននិយាយនិយាយនឹងនិយាយនិយាយយប់ហ្នឹងថតផ្កាយអត់ឡើយថតថតថតមកដើម្បីថតផ្កាយហ្នឹងហើយហ្នឹងហើយផឹកអត់យប់ហ្នឹងអាចជាដាក់តិចតួចតិចតួចតែក្តៅខ្លួនអញ្ចឹងណាអាតិចអញ្ចឹងណាណាអញ្ចឹងនិយាយអញ្ចឹងអញ្ចឹងតែអញ្ចឹងសម្រាប់អញ្ចឹងមួយទៀតសេចក្តីបងហេងយ៉ាមេភូមិមិនមែនមេភូមិនេះមេភូមិកន្លែងថ្មីនេះកន្លែងថ្មីណាយប់នេះកោដៅថតមីគីវេសង្ឃឹម 100% បើតាមមើលមេឃទៅហើយជា60 40អូ60 40ហ៎តែអា40ហ្នឹងសង្ឃឹមខំច្រើនហ្នឹងហើយតែទៅពាក60ហ្នឹងគឺអត់ច្រើនជាងអត់ច្រើនជាងអូចាប់អត់ហើយចាប់អត់ហើយខ្ញុំមើលទៅមេថ្ងៃនេះដូចឲ្យយើងទៅថតលើកមុនហ្នឹងហើយស្តៀងខ្លួនអាចសង្ឃឹមច្រើនហើយហ្នឹង50 50ដែរនេះហ្នឹង50 50និយាយទៅ
យើងអត់ទាន់នឹងច្បាស់តែចាំមើលជាក់ស្ដែងចាំមើលជាក់ស្ដែងចាំមើលរូបភាពតែបានហើយណោះតែទីទៀតយើងនឹងទៅមើលអាកន្លែងបោះតង់ទៀតបោះតង់មួយកន្លែងទៀតណាហ្នឹងហើយឥឡូវចាំដឹងស្អាតប៉ុណ្ណាចាំទៅទាំងអស់គ្នាទាំងអស់គ្នាតអូខេឥឡូវយើងជិះទៅខាងលើភ្នំកន្លែងបោះតង់មួយទៀតនេះមកខ្ញុំមកម៉ូតូខាងក្រោយខាងក្រោយជិះមកហើយអញ្ចឹងទៅមើលទេសភាពទាំងអស់គ្នាយូកាប់កាប់ទាំងអស់គ្នា Are you feeling heavy? Do you have a weight on your back? It's too hard to carry.Rend is you still in your tracks Tell me are you hurting Do you have a burden Yeah, hello guys Don't forget subscribe to my channel Đó là ấy Đây, hello channel Don't forget subscribe to my channel À, bye guys Wow No one soul could never Còn con đi chi chứ chắc cái stu chả You don't have to run cuz if we all stand together Okay, ឥឡូវនៅលើទូកជិះទូកកាយ៉ាក់នៅកំពង់ស្ពឺចាំមើលទេសភាពរបស់សិង្ហទូកទាំងអស់គ្នា I know how it affects you Every single thing that you do Are you broken hearted feeling disregarded like you got Tell you something You don't have to live like that No one soul could never Make it alone Bye, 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 bye Look, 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 look The world starts to crumbleអ្នកចាញ់ឃើញតែទឹកខោឡើងពេញនេះចុះលេខ2ចុះលេខ2បាទលេខ2ក្នុងចំណោមលេខ2មិនដែរមិនដែរចំណោមនេះចំណោមអំទូកអំទូកខ្ញុំចុះលេខ2ដែរតែបានឲ្យថែមនេះទឹកកាធុងទឹកចុះចុះចុះដល់លោដដល់លោដញ៉ាំមិនញ៉ាំមិនញ៉ាំមិនយេយេអូខេឥឡូវមេចិត្តយប់ហើយដោយសារឥឡូវវាល្ងាចម៉ោងប្រហែលជា5ហើយអញ្ចឹងយើងទៅកំងអីញ៉ាំហើយចាំមើលយប់ហ្នឹងម្ហូបមានអ្វីខ្លះចាំទៅទស្សនា Steak សាច់គោយ៉ាភីហ្សាភីហ្សា Hamburger Hamburger សាច់បាយអ្នកភូមិផ្លូវមាន Set ហ្នឹងហើយ Set ចង់ដល់ពិសេសយ៉ាងណាទៅមើលទាំងអស់គ្នា Let's go មិនបោះសេបោកឡើង1000អញ្ចឹង80000 3000យ៉ាងនេះទៅណាមកណាក៏ទៅណាមកណាក៏អត់ដែរដាច់តែស្គាល់ហើយបើនេះចាប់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 
ចាប់ចាប់ហើយ Let's go let's go ឥឡូវ order ម្ហូបពេលយប់ហើយហើយឥឡូវយើងត្រឡប់ទៅវិញទៅញ៉ាំម្ហូបពេលថ្ងៃហ្នឹងហើយឥឡូវពេលថ្ងៃយប់ក៏បានញ៉ាំនិយាយទៅនំប៉័ងសម្រន់ដាក់កំសាន្តគឺ see every time រស់ដើម្បី see see ដើម្បីរស់ see ដើម្បីបានដាលេងមកដាលេងមក see ដាលេង see ដាលេងដាលេង see see ឆ្អែតថតរូបថតរូបហើយថត see ទៀត see ទៀតស៊ីទៀតស៊ីទៀតស៊ីទៀតឥឡូវយើងយកតង់យកអីយកមកបោះដើម្បីរៀបចំនេះនេះកន្លែងបោះតង់របស់យើងហើយឥឡូវខ្ញុំរៀបចំបោះតង់ហើយគាត់មកនេះថ្ងៃទី2យើងងើបមកឥឡូវរៀបចំតង់អីហើយអស់ហើយចាប់ដើមស្វែងរកអាហារពេលព្រឹកម្ដងស្វែងរកអាហារពេលព្រឹកមើលតែស្វែងដើរទៅដើរចាប់សត្វទុំព្រៃហ្នឹងហើយលក្ខណៈដូច survival survival mode ហ៎អ្នកមើល survival នៅខាងក្រោយសិតអ្នក survival ខ្ញុំមិនមានឃើញផ្កាយអត់ឃើញផ្កាយពេលដែលយើងសង្វឹងហើយដូចសម័យឃើញផ្កាយច្បាស់តែមកច្បាស់តែមកណោះខាង survival mode ខាងក្រុម survival តោះយើងទៅមើលក្រុម survival វិញម្ដងវ៉ាវខ្ញុំមិនឃើញដែរវិញអេមត់ chill ទៅខ្លាញ់ទេខ្លាញ់មិនមិនចឹងភ័ក្រអត់ទិញឲ្យទិញអាកដងនោះតែយកទៅញ៉ាកដង30លីត្រតែអត់មានអត់មានឥឡូវស្ទើស្ទើយ៉ាងធ្វើម៉េចទៅមានវីសូអត់មានវីសូយប់មិញបានប៊ូប៊ូបោកអាវបោកអាវវីសូវីសូនេះយើងយកអាខោវីសូទៅយកលិចវិញ unboxing នំប៉័ងនំប៉័ងអូខេឥឡូវយើងកំពុងតែរៀបចំបន្តដំណើរទៅមុខទៀតឥឡូវអត់តប្រាប់ទេថាទៅណាចាំមើលទៅដល់នោះចាំបរិຫານអ្នកទាំងគ្នាហ្មងឥឡូវសុំលក្ខសិនតមិនដឹងថ្ងៃនេះសក់ស្រាយហ្នឹងឯនេះដូចនេះចឹងស្រួលទាំងកាយសុបាយទាំងចិត្តខាងក៏បានសំខាន់ក្តៅអត់អេតែឥឡូវក្តៅហើយយើងអាចរើទៅវិញឥឡូវយើងទៅវិញហ្នឹងទៅវិញទៅវិញអូខេទៅបើសមាជិកជីបាយវូវូខោផ្លូវខ្ញុំស្មាតឃើញតិចគេជីលឿនមកជីលឿនមកផងមកមកមកដល់ណាណៃឡើងអូឡើងឆ្ងាយគេមិនដាច់ចិត្តទេណាក៏គ្នាគឺវូទៅផ្ទះខ្ញុំចង់ទៅផ្ទះវិញចង់ជួបលោកតាចង់ជួបព្រមអូខេយើងបានមកដល់ពុតករីហើយឥឡូវយើងចូលមកកញ្ចោះដើម្បីញ៉ាំបាយថ្ងៃសិនព្រោះឥឡូវម៉ោងមិនដល់ចិត្តកន្លះហើយយើងញ៉ាំឆ្អែតហើយជំយើងឡើងទៅលើនឹងបងប្អូនឥឡូវយើងកំងមកហូបញ៉ាំសិនវាញ៉ាំយើងតែតបយកវាទៅបើយើងចង់ញ៉ាំលីហ្នឹងវាអត់ផុតពីគ្រឿងដីនោះទេចាំដាក់តាមព្រូនវិញទៅបានមកហូបហើយណាមកហូបយើងមានមួនអានេះអានេះឆ្លូចអានោះហូចឆ្មាអីយ៉ាដូច
នេះលីនោះស្មាតិចគេស្រួលអានេះគេអានេះគេចូលគូតមនទៀតហើយទៀតហើយយកមុនគេទៀតហើយគូតមនទៅចាប់ឲ្យនៅជើងនេះយេបន្តដំណើរទៅមុខទៀតហើយគឺយើងឡើងទៅលើភ្នំពុទ្ធមណ្ឌលអាពុទ្ធគិរីពុទ្ធគិរីតោះយើងឡើងទៅលើនឹងអ្នកអស់គ្នាស្រួលមើលតើលើតមុខដឹងហើយមើលមុខសាក់ខ្លាញ់សាក់ខ្លាញ់រិចខមមិនឲ្យយកឆាត់មកទៅលើនេះសំខាន់ស្បៃជាងក៏បានពាក់ដែរព្រោះតែនេះឲ្យពាក់ទេហើយឥឡូវយើងបានមកដល់រមណីយដ្ឋានត្រីមាសឥឡូវយើងឡើងមកដល់លើភ្នំវ៉ាវខ្ពស់មែនតើហើយនៅនេះទេសភាព360ដឺក្រេភ្នំនេះយើងមើលតែខាងនេះភ្នំហើយខាងនេះក៏ភ្នំខាងនេះក៏ភ្នំនិយាយទៅភ្នំអស់ហ្មងអូយសិតទៅភ្នំភ្នំទាំងអស់តែម្ដងបាទនិយាយទៅនៅនេះបានបោះតង់សោះស្រាយមែនតើនៅនេះគេរៀបចំកន្លែងដើម្បីឲ្យយើងបោះតង់ហើយនៅនេះកន្លែងជំនាញជំនាញភ្នំគេរៀបជានិយាយទៅអែមខ្លាំងមែនតើហើយនៅនេះខាងក្រោមជាជីទាទឹកអីលេងអញ្ចឹងក៏បានដែរមានអារម្មណ៍មិនដែរមកដល់លើនេះទឹកជែកព្រោះឲ្យចិត្តភ្លៀងឡើយហើយនេះអាហ្នឹងសើមទេអាហ្នឹងសើមភ្នំអឺសើមភ្នំហ្នឹងហើយយកមិនសើមភ្នំសើមភ្នំជោគ